បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាបន្តទៀតជាមួយនឹងលំហាត់លេខ13លំហាត់លេខ13របស់យើងនេះគឺគណនាតម្លៃនៃកន្សោម M ស្មើជាមួយនឹងរឺទី2នៃ1បូក2018ការ៉េបូក2018ការ៉េលើ2019ការ៉េទាំងអស់ហ្នឹងគឺបូកជាមួយនឹង2018លើ2019 2018លើ2019លំហាត់ប្រភេទនេះគឺគេឧស្សាហ៍ចេញប្រឡងញឹកញាប់ដែរបើអញ្ចឹងគឺបងប្អូនសូមធ្វើការយកចិត្តទុកដាក់បាទពិនិត្យមើលការដោះស្រាយគំរូរបស់ខ្ញុំណាបាទពិនិត្យមើលការដោះស្រាយគំរូរបស់ខ្ញុំបើអញ្ចឹងកុំអើចំណាយពេលច្រើនសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទនេះដំណោះស្រាយចំពោះកន្សោម M របស់យើងនេះប្រសិនបើបងប្អូនធ្វើការពិនិត្យបន្តិចឃើញថាតួខាងមុខនេះគឺមានជាប់រ៉ាឌីកាល់ទី2បាទហើយតួខាងក្រោយគឺមិនមានជាប់រ៉ាឌីកាល់ទី2ទេបើលំហាត់គេដាក់មកប្រភេទនេះគឺគេតម្រូវឲ្យបងប្អូនសម្រួលរ៉ាឌីកាល់ទី2ខាងមុខនេះសិនណាបាទសម្រួលរ៉ាឌីកាល់ទី2ខាងមុខនេះសិនអពន់ដឹងហើយដើម្បីសម្រួលរ៉ាឌីកាល់ទី2បានគឺបងប្អូនត្រូវសរសេររ៉ាឌីកង់ V ឲ្យបានជាស្វ័យគុណ2បើអញ្ចឹងយើងមើលរ៉ាឌីកង់របស់យើងនេះបើរ៉ាឌីកង់នៃតួខាងមុខនៃកន្សោម M របស់យើងនេះគឺថាបើយើងតម្រូវពាក្យបែងទៅក៏យើងពិបាកនៅក្នុងការសរសេរវាទៅជាស្វ័យគុណ2ដែរបងប្អូនចាំថាកាលណាវាមានច្រើនតួអញ្ចឹងគឺបងប្អូនត្រូវសរសេរវាឲ្យចូលរៀង A បូកឬក៏ A ដល់ B ទាំងអស់ហ្នឹងលើកជាការ៉េបាទទាំងអស់ហ្នឹងលើកជាការ៉េអញ្ចឹងគឺតួខាងក្រោយនេះគឺការ៉េហើយបាទតួខាងមុខនេះក៏ការ៉េហើយដែរណាក៏ការ៉េហើយដែរ6អាចសរសេរ1ការ៉េប៉ុន្តែតួកណ្ដាលនេះគឺវាមិនស្មើជាមួយនឹង2ដង AB ទេបើវាជាប់ការ៉េថែមទៀតហើយវាជាប់ការ៉េថែមទៀតអញ្ចឹងគឺមានន័យថាយើងមិនទាន់អាចបំលែងវាឲ្យចូលរៀងបើ A បូកឬក៏ A ដល់ B លើជាការ៉េនៅឡើយទេអញ្ចឹងបើអញ្ចឹងគឺសម្រាប់លំហាត់ប្រភេទនេះគឺបងប្អូនត្រូវរកបើកន្សោមណាមួយដែលមានតម្លៃបើស្មើជាមួយនឹង1បូកជាមួយនឹង2018លើជាការ៉េបើលើជាការ៉េគឺយើងត្រូវពិនិត្យមើលពាក្យបែងនេះបើពាក្យបែង2019លើជាការ៉េនេះណាបើយើងយកវាទៅពិនិត្យមកបើយើងពិនិត្យវាមកគឺឃើញថា2019លើជាការ៉េនេះគឺយើងអាចសរសេរថាស្មើនឹង2018លើជាការ៉េបាទ2018លើជាការ៉េអញ្ចឹងវាចូលរូបមន្ត A + B លើជាការ៉េហើយបងប្អូនចំនួនតាមរូបមន្តនឹងមកគឺបងប្អូនអាចសរសេរថាវាស្មើនឹងប៉ានេះបាទស្មើនឹងប៉ានេះឥឡូវយើងទាញរកបាទបានប៉ានេះហើយយើងទាញរក1បូកឲ្យ2018ការ៉េមកគឺខ្ញុំលើក2ដង2018មកដាក់អង្គទី1គឺទៅជាដកវិញណាទៅជាដកយ៉ាងបានប៉ានេះបាទបានប៉ានេះធ្វើការចំនួនបាទតម្លៃនៃ1បូក2018ការ៉េចូលទៅក្នុងកន្សោម M វិញមកនាំឲ្យកន្សោម M របស់យើងនឹងទៅជាប៉ានេះណាបាទទៅជាប៉ានេះបាទទីតាំង1បូក2018ការ៉េត្រូវបានចំនួនដោយ2019ការ៉េដល់2018ការ៉េបាទ2018ការ៉េបាទនេះឃើញថាខាងមុខនេះគឺ2019លើជាការ៉េបានការ៉េហើយខាងក្រោយក៏ការ៉េហើយដែរប៉ុន្តែតួកដាលនេះវាមិនទាន់បានរៀង A 2ដង AB នៅឡើយទេទើបតែមានមេគុណ2ហើយក៏មិនទាន់ដូចបាក់ A ហើយក៏អត់ទាន់ដូច B ដែរនឹងក៏មិនទាន់ដូច B ដែរចាំបងសរេវាអីបន្តិចមកកែកន់បន្តិចមកគឺនេះតួកដាលនេះឃើញថា2ដង2018ហើយបើយើងពិនិត្យមើលទៅប្រហែលជាតួ A យើង2019ណាហើយតួ B យើងប្រហែលជា2018លើ2019អញ្ចឹងគឺនេះយើងសរេឲ្យបាន2ដង AB តែម្ដងអញ្ចឹងគឺយើងសរសេរអញ្ចឹងមកសរសេរ2019 2ដង2019គុណ2018លើ2019សរសេរអញ្ចឹងបានព្រោះ2019ចែកនឹង2019នេះអស់ហើយនៅសល់ដក2ដង2018វិញដដែលដូចដើមណាបាទដូចដើមបងប្អូនសរសេរអញ្ចឹងបានឃើញថាវាចូលរូបមន្តតែម្ដងគឺចូលរៀង A ការ៉េដក2ដង AB + B ការ៉េបាទ A ការ៉េដក2ដង AB + B ការ៉េអញ្ចឹងបងអាចសរសេរបានថាវាស្មើនឹងប៉ានេះស្មើនឹង A ដក B លើជាការ៉េអញ្ចឹងតួនេះគឺបើអញ្ចឹងគឺយើងបានស្វ័យគុណវា2ស្មើសន្ទុះរ៉ាឌីកាល់ហើយបងសម្រួលចោលមកតួខាងក្រោយគ្រាន់តែសរសេរវាដដែលមកបាទសរសេរវាដដែលមកណាចុះបងសម្រួលចោលមកគឺអានេះបាទសញ្ញាដកនេះសញ្ញាបូកសម្រួលបានទៀតបងប្អូនសម្រួលវាចោលហើយបងប្អូនឃើញថាតួនេះសញ្ញាដកតួនេះសញ្ញាបូកសម្រួលវាបានទៀតណាសម្រួលបានទៀតអញ្ចឹងយើងបានកន្សោម M របស់យើងនឹងគឺស្មើនឹង2015 2019បាទ2019ឃើញថាវាមានភាពងាយស្រួលទេបន្ទាប់ពីបងប្អូនដឹងថាយើងនឹងចាប់ដើមចាញ់ពីចំណុចណាហើយណា
chấp đam chân pi chấm lệch na hai chân sinh khâm tha nâng dồi ban từng ngọc ni hai ở lâu trong bây giờ bọn pi được biết bằng cao lâm hạt mùi ni à bọn mơ lâm hạt mùi ni cứ khinh tha nè à ba chấm nuôn ni cứ pi bọn đập làm bấy ni pi bọn đập làm buồn và lớn khi nào mùi lệch và lớn khi nào mùi lệch mà chẳng cứ bọn phơi cao chấm nuôn và pi bọn đập làm bấy nâng đào lệch say máu thì họ pi bọn đập và lại chẳng máu chẳng tì tăng pi bọn đập làm buồn khi bọn chấm nuôn pi bọn đập làm bấy à chấm nuôn pi bọn đập làm bấy à sai con này nâng lệch mũi nhà bầu ấy ni cứ bọn đã xa tục đặt đài luôn chẳng ra đi cao nát bọn đã xa tục đặt đài đất đâu ta pi bọn đập làm bấy nâng pi bọn đập làm buồn đi máu ôn nâng ban làm hạt thay bà ra ban làm hạt thay bà ra chẳng bàn chẳng để dùng mưa gần sau anh bà dương nấy cứ bà xem anh được cái đấy nên mui bầu pi pòn đập làm pi cái đấy bầu pi pòn đập làm pi cái đấy lơ pi pòn đập làm bay được cái đấy này từng ăn nắng bầu pi pòn đập làm pi lơ pi pòn đập làm bay và pi pòn đập làm bay vẫn với cả đắt sai đâu cả đắt sai cầm rú rồi bọc nhom đi ai nhé và cả đắt sai cầm rú rồi bọc nhom đi ai mà sự công ta vẫn bảo nâng chi diêm anh nói vọt về từng ăn nhiều nộp tiền nhé và nộp tiền chẳng ăn cũng chán xem làm cả tạm đan tu sna video rồi bọc nhom chụp nhiều video bản tuột.